ពូអ្នកមីងខ្ញុំទៅសិនហើយណាចាទៅចុះក្មួយសុខសប្បាយតាមផ្លូវណាក្មួយចាអរគុណពូអ្នកមីងចឹងទៅយើងទៅមកចាំហើយណាគេមកហើយណាអើយខាត់រឿងអីអារីងពូមិនអើមើលផងយើងគឺរាជនីអែងចាំយើងបានអត់ណាអីមកគេសួរហេតុម៉េចយើងចាំបានយើងហៅឈ្មោះហែងខៃទៅអីចាអឺខ្លាញ់ហែងភ្លេចយើងអីទៅហើយអត់ហៅយើងចូលក្នុងអីហ៎អីមកចូលក្នុងវិញចាំយើងចាំអែងមកយើងមានការអីមានអីគ្រាន់តែចង់មកលេងមកផ្ទះចាំហើយផ្ទះឯងធំហ៎ហើយហើយនេះនឹងយូរនៅអូយូរនឹងនឹងយូរហើយតាហើយចង់លក់ផ្ទះហ្នឹងណាបើហើយលក់ហើយលក់ឲ្យយើងមកយើងដូចចង់បានផ្ទះហ្នឹងហ៎យើងមិនលក់ផ្ទះហ្នឹងទេផ្ទះហ្នឹងណាគឺជាការរបស់ម្ដាយយើងតែគាត់ឆែកឲ្យយើងមុនពេលគាត់ស្លាប់ក៏ប៉ុន្តែយើងប្រាប់ថាប្រទីថាយើងមិនលក់ផ្ទះហ្នឹងទេផ្ទះលក់អត់មានផ្សារណាមិនមែនតែផ្ទះយើងមួយណាហើយផ្ទះយើងក៏មិនមែនសម្រាប់លក់ដែរក៏ប៉ុន្តែលក់ទៅអីយ៉ាលក់ទៅអើយម៉ែវាយ៉ាលក់ដែរយ៉ាលក់អើវាមានច្រើនមែនគឺបើតៃចង់មកផ្ទះហ្នឹងយ៉ាលក់ទៅហើយលក់ទៅវាមិនធុញណាគេអស់លុយច្រើនបើប៉ុណ្្នឹងហើយហ្នឹងណាខំមិនលក់ទេដូចជាទ្រព្យស្អីទេលក់ចោលទៅបានលុយចាយខ្លះវាចង់ដាក់ដៃទៅអញអើបើហើយមិនលក់អើយើងទៅហើយចាំថ្ងៃខោជម្រាបមកលេងទៀតលក់ទៅអត់ទេធន់ហេផ្ទះឆើចឹងដែរបើលក់ទៅបាត់លុយច្រើនហើយអើយចិត្តអត់ការនៅរៀនហើយដល់ឥឡូវនៅតែដែរធន់ហ្មងយូយូយូអត់ថៃទេដឹងទ្រពអីទេធន់ដល់កហ្មងហេចាំមើលយើងយកផ្ទះហ្នឹងតបបានហើយដល់ពេលយកផ្ទះហ្នឹងមកហើយលក់ទៅទាំងបាត់លុយច្រើនយើងយកតែទិញគ្រឿងអលង្ការពាក់ពេញខ្លួនហ្មងគេរកវិធីយកផ្ទះហ្នឹងឲ្យបានសិនលុស្អែកឡើងណែមីអូនហើយអ្នកឯងចង់បានលុយអត់ណាចង់តើបងអត់លុយចាយផងនេះអឺបើចង់បានលុយធ្វើតាមយើងមកធ្វើអីគេងាប់អើយរូបរាងអញ្ចឹងមើលទៅធ្វើបានអត់ទេនេះណែចាំយើងប្រាប់នាងឯងហ្នឹងណាត្រូវធ្វើជាអ្នកមានហើយនាងឯងហ្នឹងណាធ្វើតែទិញស្ទះរបស់មិត្តភ័ក្តិរបស់យើងនៅកន្លែងនោះធ្វើឲ្យសាំសួនធ្វើអ្នកមានបន្តិចមើលហើយនាងឯងត្រូវប្រាប់វាថាតម្លៃឲ្យច្រើនជាងគេហ្មងរហូតដល់មីមួយហ្នឹងណាព្រមយកផ្ទះហ្នឹងមកឲ្យយើងហើយដល់ពេលគេកាន់ហ្នឹងបានសម្រាប់ទេនាងឯងត្រូវបានលុយហើយហើយលុយច្រើនច្រើនហ្នឹងឯងចាញ់អស់ហ្មងអុយប៉ះណែណោះយ៉ាងម៉េចក៏ប៉ុន្តែស្អែកត្រូវរៀបចំខ្លួនឲ្យស្អាតហើយពណ៌ស្អាតកុំដាក់ពណ៌ខ្មៅអីអូយរៀបហាយឡាយបន្តិចមើលហើយគេអាយហ្នឹងអើយលោកវាមុំដូរចេញទៅមើលអូយតែញ៉ាំដឹងអីស្អែកជួបគ្នាណាយាយអេមកយាយស្អីបាយមកហើយតែដេកងុយដេកតែកុំភ្លេចណានៅតាមបាសម្រាប់ចាស់លុយនឹងក៏មិនបានដែរហើយនឹងឯងស៊ីមបើទៅអូយតែតែតែដឹងឯងដឹងឯងស្អែកឡើងអើរាក់ចឹងណាល្អអូខ្លាខ្វាក់ខ្វាក់ចឹងឯងក៏មិនតែបកាយតែងខ្លួនដល់កោឯងមួយនេះអូយយាយខ្ញុំតែងខ្លួនទៅទុកចិត្តលើខ្ញុំចាស់យាយទឹកយាយទឹកអត់ទៅបានទេឆាប់ទៅលឿនៗឯងក
បោកយើងសិនណាចាតើអីចឹងហើយទៅធ្វើម្ហូបញ៉ាំតិចសិនហ៎នេះគេមកហៅអីទៀតហើយហើយគូលឺទៅសម្លេងកតាំងមកនេះអូនេះណាគេណាមកវិសាក់ស្មៃឡើងដូចខ្មោចណែស្វាខ្មោចទាំងម៉េចណាញ៉ាំស្រីស្អាតណាស្រីស្អាតទេហើយមកហៅមីកាអីអូគឺមីកាក្រាខ្លាំងណាអូហើយចាំនិយាយរឿងមួយតិចមកចូលក្នុងនេះទៅនិយាយមួយគ្នាឈប់ខ្លាំងក្តៅសម្ងប់អេមិនដែរស្គាល់ផងឲ្យចូលក្នុងល្មមណែណែណែបាំងនៅខ្លៅមានអ่ะតាទាំងអង្គុយនៅនឹងមងមានអង្គុយចូលហើយទេមនុស្សផែកមកផងចង់ស្អីនោះខ្ញុំដឹងតែធ្វើធ្វើទៅណត់មិនរឿងតើសួរអញធ្វើកងធ្វើនេះអត់ណត់ចង់50000អត់60000អត់70000អត់ណត់ចង់100000អរអរអរ200000គេគេគេអូខេអូខេឃើញលុយម្បានេះឯងលុយខ្ញុំធ្វើមិនឡើយវាមិនព្រមលក់អស់លុយម៉ែក៏វាមិនលក់អញ្ចឹងសម្រាប់វាមកណាតើតើតើមានអីនេះខ្ញុំមកស្លាប់ទេអើយនៅស្វាយចាំបានលុយអត់ហាអូលុយចេះតែចង់ឯងមិញក៏ប៉ុន្តែខ្ញុំមកទេយប់ហ្នឹងមិញមិញផ្ទះម្ដាយរយឯងក្មេងអាយុប្រហែលសោះឥឡូវឯងប្រមអត់នេះអូយឈិតអត់ទេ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 ហើយខ្ញុំខ្ញុំហាពូកំផឹងទេតាំងចិត្តដើម្បីលុយអើអញ្ចឹងឡោះយកឯងបាញ់ location ឯងហែងទៅទៅទៅណាទៅបាត់ផ្ទះទៅបាត់ហ៎
នាងលីនដាມັນធំនោះអេចាត់ការនឹងឯងមួយចាំមើលតើបបលិសហោបានណាយើងមិនខ្វល់ព្រោះថាយើងបានទៅជាមួយនឹងវាផងចាប់វាតឯងទៅវើយលូយ៉ាបាមមីងលីនស្គាល់ផ្ញើ location មកនេះទៀតនោះផែទាំងនោះអីមើលទៅស្អាតពីយ៉ាងណាតើចូលទៅក្នុងសិនមើលឯងវាចាក់សោទៀតអឺមើលមិនមើលសោះតោះមើលលើមើលកុំកុំកុំនេះឯងបាក់ដល់មិនដឹងនេះអូវាយកបាត់មកនេះបាក់កោមិនអូយអញអូនេះនេះនេះអូនេះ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 ឯងនឹងដឹងងប់ឯងបាក់ចោលនេះឡើងទៀតណាអូយអត់ចោលធ្វើធ្វើលងងប់ចឹងណាអូអេអេបាឡាអូឡាម៉ានីអូនីណានីណានីណានីដេកសុកសុកណោះគិតគិតគិតអាហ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 ាមីប្រូវីសឡាផោតថ្ងៃនេះអឺអ្ហ៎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 
វេលាមកបាត់លើយចិត្តខ្ញុំមកហើយតម្លៃប៉ុន្មានដែរអូគឺ $90,000 ដុល្លារហើយថែមសម្ភារៈនៅក្នុងនឹងមកកណ្ដោលមកសែតអឺចាំខ្ញុំទៅមួយហើយថែមមកសម្ភារៈសង្ហារំសង្ហារួយនឹងទៀតណាត្រូវចិត្តខ្ញុំមកណាយកអូយបានតែខ្ញុំទៅវិញស្រេចវាវ៉ាស់ពេញនឹងនេះឈួតអូមែនហើយដកអាផ្លាក់ House for Sale ស្អីផ្ទះលក់ស្អីហ្នឹងឯងចូលចាញ់ហងទៅចុះឡាចូលតើចាទៅអូស្អាតបកគេនេះមកបឹកមានរឿងណាល្អវល់ស្អីទឹកសោះបងជុំយ៉ាប់ស្អីមិនណាគេមកគូចិត្តមិញអូស្មាសម៉ៃពេកហ៎អើយមើលរឿងតសិនមកពេកអូយអើយដល់ម៉ោងដេកហើយកោះខ្លាំងណាស់ពីជាកន្លែងដេករបស់យើងហ៎វិញណាគេស្គាល់ទៀតស្អីអើយអូយខ្មោចអូកុំទៅមកវិញអើអូលោកតើមកអូយអូយអឺមិនហត់ទៅមកក្លែហេកាចាអូលោកខ្ញុំមិនភ្លាមមកលក់ផ្ទះខ្មោចឲ្យខ្ញុំអីណានេះអីផ្ទះខ្មោចអីគេមានផ្ទះខ្មោចណាផ្ទះខ្ញុំតា
នៅមកបកែកទៀតអស់លោកខ្ញុំវិញភ្លាមអីមកអីចាប់អស់វិញភ្លាមណាស់អុយតែយកវិញចេះស្នាមតន់ពេញគ្រឿងរាងកាកុំអីហ៎តែមិនមានតែហៃមួយតែណាអូតដេកសិនហើយយប់មិនគ្មានបានដេកទេអីហេតុតែមិនដឹងណាវិញមិនវិញណាអ្នកទាំងមកចេះបចោឯងពេញហ្នឹងអ្នកទាំងផ្ទះហ្នឹងតែប្រមាណមកអើអូយលុយលុយទៅវិញអស់លីងខំរៀបកំបោមកចង់រួមចាំមើលណានឹងឯងទៅមើលតិចមើលអូ 9A មួយនោះវាទៅដែរសិនអូឯងនៅតែឯងវាហៀងខ្លះខ្លាយ 9A ហ្នឹងទៅមកទៅសិនហេមួយនោះវាធ្វើស្អីគេចាំមើលណាចាំមើលតាលោមឯងទៀះដឹងខ្មោចទេអូយឯងមិនឯងនាំខ្ញុំមកលោអូយតិចគេមកលោមខ្ញុំបាក់កកងាប់ហ៎អូយតាតាតាគ្មានខ្លាចស្អីទេវ៉ៃសម្បត្តិធ្វើមកប៉ុណ្្នឹងសោះមកមកចូលមកអឺមែនតិចគេមកមែនតើណាខ្ញុំខ្លាចណាខ្ញុំទៅរកចោលមកមុតឡើយណែមានរកចោលអញណាហីប្រយ័ត្នឲ្យលុយប្រមាណហ្នឹងយើងយកវិញហូយមើលហីអាអាយ៉ាមិនទុកចិត្តឲ្យពួកឯងទេមើលងាយយើងទៀតអូយហើយនេះចូលមកលឿនលឿនមកវាមានខ្លាចស្អីទេហើយមើលមានស្អីផងអើយលោកអាម៉ាយអូអូគុំស្លាប់ខ្ញុំមកយីប៉ៃនោះដើរមកទៅអីដែរជីវិតជាអ្នកសម្ដែងរឿងឯងហាត់ប្រាណសោះជួយផងណេះលុយអូយយីយីជួយខ្មោចដែរចឹងតែ